សួស្តីបងប្អូនទាំងអស់គ្នាចា៎ថ្ងៃនេះដែលពូកូនឈើខាងយើងនឹងធ្វើការបើកប្រម៉ូសិនពិសេសមែនទែនសម្រាប់រដូវបុណ្យភ្ជុំបិណ្ឌខាងមុខនេះអញ្ចឹងសម្រាប់បងបងណាដែលគាត់ចង់ដាំដំណាំចា៎ក៏ដូចជាដំណាំនាំចូលមកពីក្រៅប្រទេសតម្លៃក្រុមទីផ្សារបងប្អូនទាំងអស់គ្នាចា៎គ្រាន់តែធ្វើការចុច like page ក៏ដូចជាចុចនៅប៊ូតុងแชร์ម្នាក់មួយនឹងទទួលបានការបញ្ចុះតម្លៃរហូតដល់ 70% អញ្ចឹងសម្រាប់ការប្រម៉ូសិននេះគឺមានតែក្នុងរដូវបុណ្យភ្ជុំបិណ្ឌខាងមុខនេះទេចា៎ផុតពីនឹងទៅគឺអត់មានទេបងប្អូនទាំងគ្នាអញ្ចឹងសម្រាប់បងបងណាដែលគាត់ចង់បាននៅតម្លៃប្រម៉ូសិននេះគ្រាន់តែធ្វើការចុច like page ម្នាក់មួយនិងធ្វើការចុចแชร์ចា៎ចុចប៊ូតុងแชร์ពុកម៉ែបងតាគ្នានឹងទទួលបានការបញ្ចុះតម្លៃរហូតដល់ 70% សម្រាប់តំណាំរបស់យើងគឺមានតែ10មុខទេសម្រាប់ការប្រម៉ូសិននេះ